ស្ដីមកបងប្អូនគ្នាថ្ងៃនេះខ្ញុំមានម្ហូបមកណែនាំថ្ងៃនេះខ្ញុំតាមធ្វើតែខុសតាមយ៉ាងតាក់គ្នាទាំងអស់គ្នាយើងផ្សំយើងមានដូចជាម្ដេងគល់ក្រីលឹកក្រូចពងមកគ្រាប់ម្ទេសផ្សិតម្ជុលនិងខ្ទឹមបារាំងការ៉ុតថៃខអញ្ចឹងតាមទាំងអស់គ្នា
អរគុណសម្រាប់ការតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ